ប្រជាជនហ្វីលីពីនជាង200នាក់ស្លាប់ដោយសារជំងឺគ្រុនឈាមចាប់តាំងពីដើមខែមករាដល់ខែមិថុនា We Active ជីវិតកាន់តែរីករាយកាន់តែរស់រវើកនាយកដ្ឋានសុខាភិបាលរបស់ប្រទេសហ្វីលីពីនដែលហៅកាត់ថា DOH បាននិយាយនៅថ្ងៃច័ន្ទថាមនុស្សចំនួន205នាក់ស្លាប់ដោយសារជំងឺគ្រុនឈាមចាប់ពីថ្ងៃទី1ខែមករាដល់ថ្ងៃទី15ខែមិថុនាឆ្នាំ2024នេះខណៈដែលករណីចាប់ផ្ដើមកើនឡើងចំពេលរដូវវស្សានាយកដ្ឋានសុខាភិបាលរបស់ប្រទេសហ្វីលីពីនបានបន្តទៀតថាការកើនឡើងនៃជំងឺគ្រុនឈាមនេះបណ្ដាលមកពីការកកើតឡើងនៃមូសខ្លាច្រើនចាប់ពីថ្ងៃទី1ខែមករាដល់ថ្ងៃទី15ខែមិថុនាដែលមានករណីជំងឺគ្រុនឈាមសរុបចំនួន27,867 ករណីត្រូវបានកត់ត្រានៅទូទាំងប្រទេសពោលគឺកើនឡើង 15% បើធៀបនឹងរយៈពេលដូចគ្នាកាលពីឆ្នាំមុនរដ្ឋាភិបាលក្រសួងសុខាភិបាលលោកតេអូដូរ៉ាហឺបូសាបានអំពាវនាវចាត់វិធានការឲ្យលឿនបំផុតដើម្បីកម្ចាត់ជំងឺមូសខ្លាដែលក៏កើតឡើងពីក្នុងវត្ថុដក់ទឹកដូចជាសម្បកកំប៉ុងចានស្នោពិសេសសម្បកកង់ឡាននិងប្រដាប់ប្រដាផ្សេងៗដែលប្រជាពលរដ្ឋប្រើសម្រាប់ដក់ទឹកសូមបញ្ជាក់ថាជំងឺគ្រុនឈាមគឺជាជំងឺរាតត្បាតមួយដែលកើនឡើងលឿននៅក្នុងប្រទេសហ្វីលីពីនជាធម្មតាកើនឡើងខ្ពស់បំផុតនៅដើមរដូវវស្សាដោយសារអាកាសធាតុប្រែប្រួលទឹកជំនន់និងការបោះចោលរបស់ដែលអាចដក់ទឹកពីវាលពីកាលផងដែរ Dragon Beer ដើមសបៃជាមួយ Dragon ពិសាដោយការទទួលខុសត្រូវ